ឥឡូវហ្មងអូន។ អូយបងតាកំតាន់អាបញ្ញាពេកបងតាអង្គុយឲ្យបាត់ហត់សិនណាបងតាមកពីឆ្ងាយហត់ណា បងតាមានពេលតែកន្លះម៉ោងទេបងតាខ្ញុំទៅធ្វើការវិញណាតោះតោះតោះ។ អូយមួយមួយសិនទៅមុនក្រោយគុំតបោះបងតាតដែរតាមួយមួយសិនឥឡូវបងតាញ៉ាំទឹកសិនណញ៉ាំ អូនឯង ទឹកឲ្យបើកម្លាំងហ៎បងតាហត់ហ៎។ អូនឯងដឹងចិត្តបងតាមិនដែលជួបគ្នាផងឥឡូវជួបគ្នាលើកទី1ចេះបើគេមក ឥឡូវបងតាញ៉ាំទឹកសិនណាចឹងហ៎ អាហ្នឹងទឹកអីគេអូន? មានកម្លាំងទឹកបើកម្លាំងទៅញ៉ាំទៅមានកម្លាំងព្រឹសព្រឹសហ្មង អើយតាអូនស្មោះត្រង់មួយបងតាបងតាធ្វើអ្វីគ្រប់យ៉ាងបានទាំងអស់ហ្នឹង។ ខ្ញុំបងតាញ៉ាំមកចឹងតែប៉ុណ្្នឹងចូលសងអញឯង អាឪទៅដូចស្អាតទៅណាហ្នឹងលីលាំងមិនទាន់ណាឪ។ អេអញទៅកម្មវិធីគេទៅការ តកាគេ អើ ហេហើយតកាអត់មានប្រាប់កូនចឹងមិនមិនកូនជូនទៅអីឪ? អីមិនទៅទេគេអញ្ជើញអញម្នាក់ឯងអញទៅពីរនាក់មិនកើតមិនសមរងអញដូចរៀងស្រាខ្លួនរៀងស្រាក មិនមិនឪ មិនមកឲ្យឲ្យខ្ចីមាសពាក់សិនមើល។ ខ្ចីមានមានមានកុំសាហ្នឹង? អើ អត់ទេឪមានតំទិញហ្នឹង។ អានេះអញអញឆ្ងល់ដែរចាំមើលអញអូតូបើអញទៅការគេគេមើលមកអញអត់មានអីពាក់អញ្ចឹងកុំផ្សារប្រទេសដែរឲ្យអត់មានអីពាក់វាមិនសម តែមានតំទិញហ្នឹងឪ។ អាតែទិញទៅទៅប៉ុន្តែអញទៅកម្មវិធីគេតាអញមិនសុំអីណាខ្ចីអីណា ទៅឲ្យឪខ្ចី នេះនេះហើយមិនឲ្យប្រុងឲ្យនឹងមិនអត់មានមុខមាត់ទេហ៎? តែបើឲ្យខ្ចីខ្ចីតែមួយផ្លែណា។ អាអញចេះតែផ្លែមកកម្មវិធីវិញដោះឯងវិញ ហ្នឹងហើយខ្ចីឲ្យមកវិញសងវិញណា។ អាអញបាត់ណាបាត់ណាអញដែរចេះខកអីពីកោមកភាសាអញប៉ុណ្ណាណីដែរឲ្យឲ្យក្មេងអត់មានអីពាក់មកកម្មវិធីគេប៉ុណ្ណាណីដែរអានេះអញខ្ចីបោះឯងអញចង់បានមកឯងទេតែអញមកពីកម្មវិធីវិញឲ្យឯងវិញ ឯងទៅស៊ីការឲ្យមកវិញដោះឲ្យខ្ញុំវិញណា។ ប៉ុណ្ណឹងប៉ុណ្ណឹងអញចង់បានណាទៅដោយសារមុខមាត់ឯងហ្នឹង 5តឡឹងជាងឪ។ ឯងចង់ប្រហែលតឡឹងប្រហែលទេ ហើយថៃបងឯងឪគ្រាន់ខ្ចីពាក់ទៅស៊ីការគេមិនផ្លែតើតែគាត់មកវិញគាត់ដោះបងឯងវិញធ្វើដូចគាត់យកទៅលក់ចឹងបង។ ចេះខ្លាចខ្លាចហ្នឹងវាច្រើនតឡឹងណាអូន។ មិនអូនបានវាយកចិត្តឯងឥឡូវលេងទៅយកចិត្តអញមកឥឡូវឥឡូវឯងដូចមិនមិនប្លែកប្លែកមិនឯងអញអញទៅសិនហើយអញមកវិញឲ្យឯងវិញហើយអាអញមិន ងាប់ហើយមុខមាត់ឪប៉ុណ្ណាប៉ុណ្ណេះទៅធ្វើដូចកលែខេះដល់អញយកទៅអប់ឲ្យឪមើលបាញ់ទៅអប់នេះអីដកដឹងអីហ្មងឪណែបាញ់នេះទឹកអប់ក្អូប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  ក្អូបតាទឹកអប់អីគេ? ទឹកអប់ម៉ាក់ឡាបឡុង អូ មានក្លិនប្រុសក្លិនស្រីបើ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 ក្លិនវិញជាប់24ម៉ោងហ្មងឪអើយឲ្យយកយកយកទៅបាញ់ទៅវាស៊ីការគេត្រូវហ្មង អាក្លិនក្លិនគេឡើងឈ្ងុយហ្មង ណែមានមានមាន3ក្លិនឪណែណែមើលឃើញហ៎ទៅដឹងហ៎? ដឹងហើយប៉ុន្តែមិនភ័យរឿងមាសរឿងអីហ្នឹងអញមកវិញអញសងឯងវិញ ដឹងដឹងដឹងជុតខ្ញុំទុកចិត្តលើឪឯងហើយដឹង អញទៅហើយ។ ហ្នឹងហើយឪឪធ្វើខ្លួនដូចដូចឯងនៅកន្លោះលោកឲ្យលោកខ្ចីមាសខ្ចីលុយយកទៅទៅទៅស៊ីកាគេ យូរយូរឪក្មេកចេញទៅហូបការគេម្ដងសងនិយាយច្រើនដែរមាសហ្នឹងឲ្យគាត់ខ្ចីពាក់សិនទៅ។ អេបងមួយឆ្ងល់ហ្នឹងសុកសុកមកខ្ចីមាសខ្ចីលុយទៅស៊ីកាគេនេះប៉ុន្តែឪថ្ងៃមុនប្រាប់បងថាទៅទៅទៅស៊ីកាគេថ្ងៃ20ជាងឯងហើយឥឡូវតែថ្ងៃ10ជាងហ្នឹងតិចគាត់យកមាសបងយកខ្សែដៃខ្សែកបងយកទៅធ្វើអីទៅហ៎? អឺមែនថាបងធៀបការដូចបងថ្ងៃ20ជាងហ្នឹងអឺមិនមិន ឥឡូវតែថ្ងៃ10ជាងហ្នឹង ចឹងឪទៅណាចឹង? អឺទៅតាមមើលមើលសាច់កសាច់ដៃបងធំអូនបងប្រាប់ថាអត់ចង់ឲ្យគាត់ខ្ចីទេទៅមើលមើលមិនទៅអើយ។ អូនចាំបងតាយូរ ចង់តាយូរណាចង់ស្កកអញនេះ បងតាចង់បញ្ញាប់តាតែវាស្ទះតាមផ្លូវមើលមើលរូបរាងបងតានៅក្រៅសង្ហា អូយស្អាតលេខ1ហ្មងប៉ុន្តែមានអារម្មណ៍ថាបងតានៅក្រៅដូចរឿងទៀបក្នុងក្នុងរូប អូនទៅខ្វល់រឿងទៀបរឿងខ្ពស់ស្អីអាហ្នឹងវាធម្មតាវាអញ្ចឹងអីប៉ុន្តែវារៀងអែមដែរអញ្ចឹងវាអីទេវាទិញទួចអញ្ចឹងណា។ អូយកុំមកអួតអូនណាអូនមិនមែនស្រឡាញ់ទៅគិតលើរូបសម្បត្តិឬមួយក៏ទ្រព្យសម្បត្តិរបស់បងទេសំខាន់ឲ្យតែបងមានចិត្តស្មោះមួយអូនមកបានហើយ។ អូនិយាយរួមទៅបងតាបងតាចេះនិយាយខ្លះពាក្យសម្ដីឯងបងតាតែអញ្ចឹងចាំហើយម៉ាត់ណាម៉ាត់ហ្នឹង។ អូយអូនជួយចិត្តអញ្ចឹងអញ្ចឹងឥឡូវបងតាអង្គុយសិនមកបងតាមកពីផ្លូវឆ្ងាយហត់ហើយឡើងមក មានមានមានឆ្អីមានតែឆ្អីមានតែឆ្អីមិនម៉ាឥឡូវហ្មងអូន។ អូ យបងតាក៏តាន់អាបញ្ញាពេកបងតាអង្គុយឲ្យបាត់ហត់សិនណាបងតាមកពីឆ្ងាយហត់ណា បងតាមានពេលតែកន្លះម៉ោងទេបងតាខ្ញុំទៅធ្វើការវិញណាតោះតោះតោះ មួយមួយមួយសិនទៅមុនក្រោយគង់តបោះបងតាតដែរតាមួយមួយសិនឥឡូវបងតាញ៉ាំទឹកសិនណញ៉ាំ អូនឯង ទឹកឲ្យបើកម្លាំងហ៎បងតាហត់ហ៎ អូនឯងដឹងចិត្តបងតាមិនដែលជួបគ្នាផងឥឡូវជួបគ្នាលើកទី1ចេះបើឯងគេ ឥឡូវបងតាញ៉ាំទឹកសិនណាចឹង អាហ្នឹងទឹកអីគេអូន មានកម្លាំងទឹកបើកម្លាំងទៅញ៉ាំទៅមានកម្លាំងព្រឹសព្រឹសហ្មង ឲ្យតាអូនស្មោះត្រង់មួយបងតាបងតាធ្វើអ្វីគ្រប់យ៉ាងបានទាំងអស់ហ្នឹង ខ្ញុំបងតាញ៉ាំមកចឹងតែប៉ុណ្្នឹងចូលសងអញឯងអត់លុយមានណាស្លាញ់ស្មាញភ្លើឯងមួយមួយបងមួយមួយកុំប្រញាប់អឺកុំបខំមើលថាមុនក្រោយគង់បោះបងតដែរឯង អូយ មានកម្លាំងតិចនៅ មានតាអូននេះយល់ចិត្តបងតាតែប៉ុន្តែបងតាជន់110 120មានតែបញ្ហាអីរឿងប៉ុណ្ណឹងប៉ុណ្ណឹងបងតាប្រាប់ថាមានពេលតែកន្លះម៉ោងទេ មកប្រញាប់មកចឹងបងតា មានកម្លាំងព្រឹសហ្មង តា វិល មកទេបងមានកម្លាំងនៅ អើមានមានណា មកលឿនមកអូនសាំនេះមកទេបងតាមកលឿនមកអូនពុំលុយសុតចាក់ឲ្យភ្លើមិនគិតថាស្រឡាញ់ក្មេងហ្នឹងក្មេងស្រឡាញ់វិញមែនបបោកគេយល់ទេខ្សែដៃធំទៀតណាដោះយកអស់ពេញលុយទៀត ចាំមុខនឹងឯកោចាស់ចង់ស៊ីស្មៅខ្ចីឲ្យរៀងថ្ងៃក្រោយ អាឪស្លាប់បាត់ហឺឪងឹបនិយាយឪឯងប្រាប់ខ្ញុំទៅស៊ីការឲ្យមិនមិនមកដេកក្នុងផ្ទះសម្រាប់ចឹងឪហ៎ឪឯងកើតនេះគេហ៎ អឺ អូនស្អីខ្ញុំនេះកូនភាសានេះឪងឹប អារង ហើយឪឯងទៅស៊ីការមកដេកនឹងវិញហ៎ អញមានណាអញមិនទៅស៊ីកាយអញអញមកជួបមេអូនតា ហ៎មិនមិនមិនធ្វើមកជួបអូនវិញឪឯងចេញពីផ្ទះខ្ញុំខ្ចីមាសខ្ចីសៃកោខ្ញុំមកមកស៊ីការគេមិនមិនដេកផ្ទះសម្រាប់វិញហ៎ អញគេមកសំញែងដាក់គេតើហើយអញដឹងអូនទៅណាបាត់ណាអូនអញយកលាក់មែន លាក់ស្អីគេកុំកុំកុំប្រាប់ថាកុហកខ្ញុំមកមកស៊ីការលួចជួបមីអូនណា អើលួចជូនមកអូនតាអញឆាតមួយគ្នាតាម Telegram មួយថ្ងៃតាអញចាប់ឡើង2 3ថ្ងៃហើយ ហ៎ ហើយគេណាត់ជួបអញហ្នឹង ចុំសាក់ដៃខ្ញុំសាច់កទៅណាបាត់ហើយ ហ៎ សាច់កសាក់ដៃខ្ញុំអីខ្ចីខ្ញុំនេះ អឺចង់ស្អីមកអូននឹងបោកអញទៀតហ្នឹងឲ្យអញផឹកអាទឹកស្អីគេខៀវខៀវលឿងលឿង ចប់បណ្ដោយបងប្រាប់ប្រាប់ទៀតថាកុំអោយគាត់ខ្ចីសាច់កសាច់ដៃធ្វើមិនតែឥឡូវនេះបងតុំទិញ5ដុល្លារផងនេះអើសាច់កសាច់ដៃខ្ញុំគិតម៉េច អស់ទាំងលុយទៀតតា អូយឪឪឪឯងចាស់ច្រាំងនឹងឯងសក់នឹងស្កើពេញក្បាលហើយឪឯងចេញមកក្មេងទៀតហើយឪអូយ អញដឹងកូនណាបើវាឆាតតាម Telegram និយាយមួយអញថាអញមិនក៏ដោយកូននៅតែស្រឡាញ់អញដែរទោះអញចាស់ក៏ដោយឥឡូវមានវាវាបោកអញអញមិនដឹងអញមិនដឹងទេអញអត់មានអីសងឯងវិញទេអារម្មណ៍ហ្នឹងហើយផលិតផលគួរចាស់ចង់ស៊ីស្មៅខ្ចីឥឡូវមានអីគួរខ្ចីស៊ីស្មៅចាស់វិញ